រាល់ជីវិតរបស់មនុស្សម្នាក់ម្នាក់គឺមិនដូចគ្នានោះទេហើយយើងតែងតែបង្កើតអ្វីមួយឲ្យមានប្រយោជន៍សម្រាប់ជីវិតរបស់យើងសួស្ដីអ្នកទាំងអស់គ្នាមកកាន់ Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំលើកយក16ទស្សនៈដែលស្ដីអំពីជីវិតហើយ16ទស្សនៈនេះគឺសង្ឃឹមថាមានផលប្រយោជន៍សម្រាប់ការរស់នៅប្រចាំថ្ងៃរបស់យើងថាតើ16ទស្សនៈនេះមានអីខ្លះទស្សនៈគឺមានន័យថាជាការឃើញដំណើរនៃការយល់ឃើញបញ្ញាសាមញ្ញខាងក្រោមនេះគឺជាទស្សនៈអំពីជីវិតទាំង16ប្រយោគដែលអ្នកប្រាជ្ញានានឹងគឺធ្វើឲ្យយើងកាន់តែមានជីវិតល្អប្រសើរទី1គឺគោលដៅនៃការសិក្សាគឺសិក្សាដើម្បីជីវិតគោលដៅនៃជីវិតដើម្បីត្រួតត្រងខ្លួនជាមនុស្សជាតិដែលមានគុណធម៌និងមានសេចក្តីក្លាហានចំណុចទី2គឺយើងត្រូវជាម្ចាស់លើជីវិតមិនមែនជាទាសករលើជីវិតនោះទេចំណុចទី3គឺជីវិតគឺជាបទកំណាព្យមួយដែលសរសេរគឺគ្មានថ្ងៃចប់ទេពួកយើងត្រូវតែប្រើឈាមនិងទឹកភ្នែកធ្វើឲ្យកំណាព្យនេះគឺមានតម្លៃនិងមានអត្ថន័យកាន់តែខ្លាំងឡើងជីវិតគឺជាបទភ្លេងមួយដែលមិនមានថ្ងៃរៀងចប់យើងមិនអាចបញ្ឈប់វាបានរហូតនោះទេចំណុចទី4គឺជីវិតដែលពិតប្រាកដគឺជាជីវិតមួយដែលមានក្តីសុខចំណុចទី5គឺខ្លឹមសាររបស់ការកើតមិនមែនសេចក្តីសុខតែជាសេចក្តីទុក្ខជាសេចក្តីដែលសោកសៅគឺជាសម្លេងមួយដែលស្រែកយំមិនមែនសម្លេងសើចក្អាកក្អាយគឺជាចំណងលក្ខខណ្ឌមិនមែនជាសេរីភាពនោះទេចំណុចទី6គឺជីវិតគឺជាការតស៊ូមិនដាច់រយៈគឺថាគឺជាការតស៊ូជាប់រហូតចំណុចទី7ជីវិតគឺជាសមរភូមិមួយដែលប្រយុទ្ធដែលពោពេញដោយឈាមនិងភ្លើងសង្គ្រាមចូលធ្វើចូលគំធ្វើខ្លួនជាពពែដែលត្រូវបានគេចាប់កាប់ចិញ្ច្រាំនៅក្នុងកតាទីលានប្រយុទ្ធយើងត្រូវមានចិត្តវឹកវត់ហឹងហាត់ក្លាហានឈានទៅរកភាពអង់អាចចំណុចទី8បើចង់ជ្រាបនៅអត្តន័យគុណតម្លៃនិងសច្ចៈនៃជីវិតយើងត្រូវបំពេញទូនាទីភាពជាមនុស្សដល់ទីបំផុតចំណុចទី9ធ្វើឲ្យជីវិតរបស់មនុស្សយើងសែនខ្លីតែប្រវត្តិសាស្ត្រនឹងគង់វង្សយឺនយូរចូលប្រគល់ស្នាដៃដែលមានតម្លៃក្នុងជីវិតរបស់អ្នកនឹងដល់អនុជនចំនួនក្រោយទៅចុះហើយអ្នកនឹងមានជីវិតយ៉ាងអមតៈចំណុចទី10គឺមនុស្សខ្លះមានជីវិតរស់នៅជាមនុស្សមនុស្សខ្លះមានជីវិតរស់នៅស្តៀងនឹងមនុស្សមនុស្សខ្លះគឺមានជីវិតរស់នៅដោយមិនដឹងថាខ្លួនឯងគឺជាមនុស្សឬទេចំណុចទី11លទ្ធផលដ៏ផ្អែមត្រជាក់ដែលមនុស្សទូទៅទទួលបានក្នុងវ័យជរានោះគឺភាគច្រើនជាផលដែលពួកគេបានសាបព្រោះទុកនៅក្នុងកាលវ័យកុមារឬក៏កំឡោះក្រមុំចំណុចទី12ការស្លាប់ឬរស់មេឃបានលិខិតទុករួចជាស្រេចទៅហើយព្រោះហេតុនេះហើយយើងគួរតែមានសេចក្តីសុខជាមួយនឹងកំឡុងពេលណាមួយនៃជីវិតបណ្ដោយឲ្យសេចក្តីស្លាប់ខ្លាយទៅជាឆាកពណ៌ខ្មៅដែលឆ្លុះបញ្ចាំងពីពណ៌ចម្រុះនៃជីវិតដ៏ស្រស់ស្អាតកាន់តែខ្លាំងឡើងទៅចុះអ្នកដែលអាចទទួលរសារទុកនៅសេចក្តីសុខដែលកើតឡើងដោយចៃដន្យពីជីវិតដែលពេញទៅដោយភាពនៃរលែកឬក៏អ្នកដែលអាចទទួលនៅសេចក្តីទុកដែលកើតឡើងដោយចៃដន្យពីជីវិតដែលសែនសាបរលូនបុគ្គលនោះមានឈ្មោះថាជាអ្នកចេះជ្រើសរើសប្រើប្រាស់នៃជីវិតចំណុចទី14មិនចាំបាច់រំលឹកឈ្មោះបុគ្គលដ៏អស្ចារ្យក្នុងរឿងនិទានឲ្យពួកគេស្ដាប់នោះទេព្រោះថាវ័យកំឡុងក្រមុំរបស់យើងក៏គឺជាវេលាមួយដ៏រុងរោចឬក៏រុងរឿងបំផុតនៅក្នុងជីវិតរបស់យើងចំណុចទី15ក្នុងលោកនេះមិនមានរបស់ណាដែលអាចហៅថាបានទាំងអស់នោះទេហើយបាត់បង់ទាំងអស់នោះឡើយចំណុចទី16មនុស្សដែលសើចយ៉ាងមានក្តីសុខព្រោះជីវិតស្រស់ស្អាតប្រដូចទៅនឹងការដើរលើផ្លូវដែលរោរៀលដោយសត្វផ្កាកុលាបនោះមិនមែនជារឿងផ្លៃអ្វីឡើយតែបើអ្នកនោះសើចបានទៀតទៅក្នុងគណៈដែលជីវិតពោពេញដោយសេចក្តីទុក្ខលំបាកបុគ្គលនោះរមែងមានតម្លៃគួរឲ្យគោរពរាប់អានយ៉ាងក្រៃលែងសង្ឃឹមថាចំណុចទី16ទាំងអស់នេះគឺធ្វើឲ្យអ្នកទាំងអស់គ្នាយល់ដឹងអំពីអត្ថប្រយោជន៍នៃជីវិតហើយយើងចេះប្រើប្រាស់នៅពេលវេលាបានត្រឹមត្រូវនៅក្នុងជីវិតការរស់នៅប្រចាំថ្ងៃបាទសូមអរគុណ